ំចឹងគុំថាខ្ញុំមិនចេះរំខ្ញុំរំឡើងស្វាមតែខ្ញុំធ្វើជាមិនចេះតែបើមិនជឿទេមើលអ្នកខ្ញុំកាច់ចង្កេះកាច់ទៅនោះទៅអ្នកមិនដឹងតោះអីចេះបានចង្កេះខ្ញុំឈឺអល់ខ្ញុំចត់ចង្កេះ